ស្ដាប់ណាថ្ងៃនេះយើងនឹងពិបាកណាស់យើងនឹងត្រឡប់ទៅផ្ទះវិញជាមួយនឹងចំនួនម្រាមដៃដែលពួកយើងបានយកមកយើងនឹងធ្វើបានពេលដែលប្រពន្ធរបស់ខ្ញុំស្លាប់ខ្ញុំចេញទៅធ្វើជាទាហានម៉ារីនមនុស្សជាច្រើនបានបោះបង់ខ្ញុំចោលលោកបានទុកការងារឲ្យខ្ញុំលោកស៊ូទ្រាំជាមួយខ្ញុំលោកខាឡាចេនីអ្នកទាំងអស់គ្នាជាគ្រួសាររបស់ខ្ញុំអែសុំទោស នេះមិនជារឿងរបស់ឯងទេខ្ញុំអីទេ លេវ៉ាន់នោះជាពួកទាហានមែនទេ អែនាងមិនបានឃើញអ្វីទេ យកខ្ញុំវិញបើខ្ញុំត្រូវការវាជេននីកំពុងតែបាត់ នាង ខ្លួន បានចេញទៅក្រៅជាមួយមិត្តរបស់នាង ប៉ូលីសមិនមានធនធានដើម្បីដោះស្រាយករណីនេះទេពួកគេយករបាយការណ៍ទៅឲ្យក៏ស្ងាត់ឈឹង ឆាប់ឡើងជួយរកកូនស្រីរបស់ខ្ញុំផង ក្មេងស្រីនេះអាណា ជាប៉ូលីសមានក៏អី ឯងគិតថាយើងគឺជាប៉ូលីស ពួកគេទៅនេះនៅក្នុងកម្រិតបន្ទាប់មើលតាមកម្លាំងដៃលោកមិនមែនជាប៉ូលីសទេលោកជាកម្មករ ត្រូវហើយឆាប់លេងទៅរឿងនេះមិនត្រឹមតែជាការចាប់ចំណិតទេតែនេះគឺជាការជួញដូរមនុស្សចាំបានទេកាលនេះ មិត្តពិការភ្នែករបស់ឯងមិនដឹងខ្លួនគេពិការភ្នែកផង មួយនោះហើយបើលោកបាញ់ងាកទៅឆ្វេងបន្តិចខ្ញុំស្លាប់បាត់ហើយ បើខ្ញុំចង់ឲ្យស្លាប់ឲ្យស្លាប់ហើយខ្ញុំនឹងធ្វើអាវុធរបស់ឯងសម្រាប់ល្ងាចនេះឲ្យឯងឃើញនេះគឺជារបស់ពិតទាំងអស់ M14 ដាក់ចំគោលដៅកន្លែងស្ដាំហើយខ្ញុំបានបន្ថែមកែវយិត្ត Bluetooth ទៀត នាងនៅអាណា មានកន្លែងពិសេសមួយមានតែអ្នកលំដាប់ខ្ពស់ទេពួកគេអាចធ្វើអ្វីបានឲ្យគេមានលុយ លបងធំក្រុមមន្ត្រីពុករលួយពួកគេពាក់ព័ន្ធនឹងការជួញដូរមនុស្សទាំងអស់នាងមានក្នុងបញ្ជីប្រាក់ខែដែរមែនទេ ឯងនឹងត្រូវត្រើយផ្លូវឯងនឹងត្រើយផ្លូវរបស់ឯងចេញ គិតច្រើនណាស់ ហើយធ្វើទាំងអស់ព្រោះស្រីម្នាក់ហ្នឹងឯង យើងមិនឈប់ទេរហូតដល់យើងនាំនាងទៅផ្ទះមួយកភ្លៀងនេះគឺសម្រាប់ស្រីនោះ ស្រីនោះជាប្រពន្ធរបស់យើងហ៎ មកកភ្លៀងនេះសម្រាប់ប្រពន្ធឯង ហើយជានរណាសួរដល់ឯងជានរណាគេ